បាទនេះគឺស្រូវរ៉ៃសវរីរបស់យើងដែលឃើញមានសុខភាពនឹងដើមដងល្អល្អមែនតើមានការរីកល្អល្អមែនតើហើយការយាយីពីខាងសត្វល្អិតចង្រៃនេះក៏យើងអត់ឃើញមានដែរបាទឃើញថាវាមានការរីកលូតលាស់ល្អមែនតើហើយនៅតំបន់នេះឃើញមានអ្នកឯងគេហៅថារុយពណ៌សកំពុងតែរៀបតបាត់យាយីហើយស្រូវពងរស់ហើយយើងខ្លះហ្នឹងក៏ឃើញឡើងក៏ហោមឡើងមកអស់ហើយប៉ុន្តែចំណាយស្រែស្ទូងរបស់យើងនេះគឺអត់ទេអត់ឃើញមានអ្នកឯងគេហៅថាសัตว์រុយក៏ហោមមករុយសហ្នឹងចុះមកយាយីទេគឺល្អមែនតើហើយខ្ញុំចេះតែបារម្ភដែរគឺថាមានសត្វរុយពណ៌សចុះមកយាយីក៏ខ្ញុំបានមកចុះមកដល់មើលទីតាំងតែម្ដងគឺថាអត់មានទេសុខភាពដើមដងរបស់វានឹងគឺល្អមែនតើអញ្ចឹងអត់មានការយាយីពីសត្វល្អិតចង្រៃមកទេបាទនេះគឺស្រូវស្រែសន្ទូងរបស់យើងបាទឃើញថារីកលូតលាស់និងគុំបាយល្អមែនតើបាទនេះបាទឃើញថាល្អល្អខ្លាំងបាទអញ្ចឹងទេដូចជាដោះទុកដោះកង្វល់យើងច្រើនដែរឃើញថាស្រូវរបស់យើងមិនសូវជាមានជំងឺមកបៀតបៀនមកចូលមានសัตว์ល្អិតមកចូលមកយាយីយើងឃើញថាចិត្តទុកថាវាជាប្របីណាស់ដែរចំពោះស្រូវស្រែសន្ទូងរបស់យើងនេះបាទគឺល្អមែនតើអអមកលើមើលគុំមើលដើមដងមួយមួយបាទនេះឃើញថាល្អល្អខ្លាំងមែនតើហើយនេះយើងក៏អត់ទាន់បានបាញ់ថ្នាំកម្ចាត់សัตว์ល្អិតចង្រៃអីមកដែរគឺអត់ទាន់មានទេដោយសារឃើញអត់មានចុះមកយាយីអញ្ចឹងយើងអត់ចាំបាច់យាណៃឆ្នាំពុលអីដើម្បីមកកំចាត់វាដែរ